្ងៃនេះថ្ងៃសិលអញ្ចឹងតំណេទៅក៏រៀបកន្លែងសួនមន្តីឆ្មាផតបន្តិចនៅមកគៀវមកលេងផងទុកជាងឥឡូវទុកជាងតោះពូក្រាក់មកដើមដែរវិញណា